បែកម្ខាងដូរតែម្ខាងក៏បានដែរបងប្អូនមិនចាំបាច់យើងធ្វើការផ្លាស់ប្ដូរកញ្ចក់ទាំងសងខាងនោះទេនាំតែចំណាយច្រើនបាទបងប្អូនថ្ងៃនេះអតិថិជនគាត់បានមកធ្វើការផ្លាស់ប្ដូរកញ្ចក់តែម្ខាងទេដោយសារតែកញ្ចក់គាត់ខាងស្ដាំហ្នឹងគឺគាត់ធ្លាក់ទៅគឺបែកខាងស្ដាំហ្នឹងតែម្ដងហើយគាត់ធ្វើការផ្លាស់ប្ដូរតែកញ្ចក់តែម្ខាងទេមូលហេតុដែលធ្វើការផ្លាស់ប្ដូរកញ្ចក់តែម្ខាងហ្នឹងគឺមានមូលហេតុបងប្អូនដោយសារតែវ៉ែនតារបស់គាត់នេះគឺទៅតែកាត់ទៅតែផ្លាស់ប្ដូរកញ្ចក់ដូច្នេះហើយកញ្ចក់គាត់គឺនៅសភាពថ្មីល្អគឺមិនមានបញ្ហាឆ្កូតនោះទេអញ្ចឹងហើយទោះយើងផ្លាស់ប្ដូរម្ខាងក៏មិនធ្វើជាប្រែប្រួលខុសគ្នាប្រហែលដែរប៉ុន្តែបើសិនជាវ៉ែនតាបងប្អូនប្រើយូរហើយបែកម្ខាងបងប្អូនដូរម្ខាងគឺយើងមើលទៅប្រកាសជាខុសគ្នាម្ខាងចាស់ម្ខាងថ្មីអញ្ចឹងណាបាទឥឡូវសម្រាប់កញ្ចក់ខ្ញុំបានធ្វើការផ្លាស់ប្ដូររួចរាល់ហើយបងប្អូនតែកញ្ចក់គឺថ្លាខ្លាំងមែនទែនសម្រាប់ប្រភេទកញ្ចក់មួយនេះកញ្ចក់មួយនេះគឺជាប្រភេទកញ្ចក់ UV 420បងប្អូនបាទមានមុខងារជួយការពារភ្នែកយើងល្អមែនទែនហើយសម្រាប់ degree របស់គាត់ដែលផ្លាស់ប្ដូរហ្នឹងគឺលេខរហូតដល់700ប៉ុន្តែនៅពេលដែលយើងកាត់ទៅដូចជាមិនសូវជាឃើញកម្រាស់ប្រហែលនោះទេហើយកញ្ចក់គាត់ខាងឆ្វេងហ្នឹងគឺជាកញ្ចក់ចាស់របស់គាត់គាត់ទើបតែកាត់ដែរអញ្ចឹងយើងមើលទៅឃើញសភាពនៅថ្មីហើយនេះជាប្រព័ន្ធការពារ blue light ដែលខ្ញុំធ្វើតេស្តបាទកញ្ចក់នឹងគឺមានមុខងារច្រើនមែនទែនមិនថាពលឺទូរស័ព្ទឬកុំព្យូទ័រនិងបន្ថែមប្រែពណ៌នៅពេលដែលពុកម៉ែបងប្អូនជូនចេញទៅក្រៅប៉ះជាមួយនឹងពលឺថ្ងៃអាចការពារពលឺថ្ងៃបានយ៉ាងល្អផងដែរបងប្អូនសម្រាប់ទីតាំងហាងវ៉ែនតា World Optic សាខាទី5គឺនៅទល់មុខជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនវរៈបន្ថែមសាខាទួលពង្រោ